그치? សួស្តីបងប្អូនទាំងអស់គ្នាសប្បាយគុំក្នុងការវិលមកកាន់វីដេអូរបស់ខ្ញុំសារជាថ្មីហើយថ្ងៃនេះដែរគឺនាងខ្ញុំនឹងពោលនាំបងប្អូនដើម្បីទៅមើលសកម្មភាពថ្មីគឺក្មួយក្មួយរបស់ខ្ញុំពួកគាត់នាំគ្នាស្លសម្លការីទាយើងមានការីមួនការីសាច់ជ្រូកការីទាអញ្ចឹងណាតែថ្ងៃនេះដែរគឺពួកគាត់នឹងស្លសម្លការីទាហើយឥឡូវនេះគឺនាងខ្ញុំនៅផ្ទះអ៊ំឬក៏ផ្ទះបងចដូនមួយចាំក្មួយរបស់ខ្ញុំគាត់កំពុងតែរៀបចំខ្លួនអញ្ចឹងបន្តមុននឹងស្លគឺនាងខ្ញុំនឹងពោលនាំអារម្មណ៍បងប្អូនដើម្បីទៅមើលសកម្មភាពមួយក៏ទៅផ្សារដើម្បីទិញអីវ៉ាន់សិនតាមពិតទៅអីវ៉ាន់ជាដូចជាបន្លែប្លុកអីគឺយើងមាននៅផ្ទះខ្លះហើយប៉ុន្តែអីវ៉ាន់ខ្លះគឺយើងអត់ទាន់មានទេអញ្ចឹងក្មួយក្មួយត្រូវទៅទិញសិនណាហើយអញ្ចឹង stay tuned ដើម្បីមើលសកម្មភាពគាត់ទាំងអស់គ្នាណាហើយនេះក្មួយក្មួយរបស់ខ្ញុំក៏រៀបចំខ្លួនរួចរាល់ហើយក្នុងការទៅក្រុមជើងទៅទាំងអស់គ្នាតោះបងប្អូនចាសសួស្តីបងប្អូនឥឡូវនេះគឺខ្ញុំមកមណ្ដលផ្សារហើយផ្សារនៅស្រុកញ៉ាតើបងប្អូនមកផ្សារទូទៅជាផ្សាររត់ឈ្មោះផ្សារគឺផ្សារវាយនអញ្ចឹងបងប្អូនអាចជួបបានទិដ្ឋភាពនៅផ្សាររត់របស់យើងណាផ្សារនៅតាមខេត្តអញ្ចឹងតែទីគឺបងប្អូនគាត់នឹងចង់ហើយដើម្បីទៅទាំងបានណាបងប្អូនអាចរីរីទស្សនាបានតែបងប្អូនឥឡូវនេះអីវ៉ាន់របស់យើងគឺបានចប់សពគ្រប់ហើយអញ្ចឹងខ្ញុំនឹងក្មួយៗគឺនាំគ្នាបន្តដំណើរទៅផ្ទះគឺចេញទៅផ្ទះដើម្បីរៀបចំអីវ៉ាន់ស្លអញ្ចឹងសូមគ្រប់អញ្ជើញបងប្អូនដើម្បីតាមដានទស្សនាបន្តនៅសកម្មភាពពួកខ្ញុំសួស្តីបងប្អូនឥឡូវនេះគឺខ្ញុំមកដល់ផ្ទះហើយហើយឥឡូវនេះគឺក្មួយក្មួយរបស់ខ្ញុំគាត់កំពុងតែនាំគ្នាធ្វើការបេះបន្លែគឺបន្លែដែលយើងដាំខ្លួនឯងណាអញ្ចឹងបងប្អូនអាចទៅមើលសកម្មភាពដែលពួកគាត់កំពុងតែបេះបន្លែបាននេះមួយរបស់ខ្ញុំគាត់កំពុងតែបេះគូនគូនយើងចិត្តអស់ហើយមែនទេឡាហ៎អីអីបងឥឡូវនេះគឺខ្ញុំចូលទៅមើលក្មួយរបស់ខ្ញុំដែលគាត់កំពុងតែបេះបន្លែបន្តិចយារុំទៅបន្លែនៅផ្ទះគឺមានច្រើនមែនតើតែពុកម្ដាយរបស់ខ្ញុំដាក Thank you.
តើអញ្ចឹងគឺយើងបន្តទៅកន្លែងដាំស្លទាំងអស់គ្នាទៀតដើម្បីបន្តនៅការចំណបរបស់យើងព្រោះមេរៀងជប់ហើយដែរតាអូកាឡាតិចហ្នឹងគឺងឹតមិនតែតែម្ដងបងប្អូនទាំងអស់គ្នាឥឡូវនេះមហូបរបស់យើងគឺបានចិនហើយគឺសម្លការីទាតាមរបៀបស្រុកស្រែវាមិនចំការីទេវាស្ទើរឆាក្តៅបន្តិចវាស្ទើរការីបន្តិចតែអត់អីទេឲ្យតែយើងញ៉ាំបានព្រោះរបៀបនេះស្រុកស្រែសាមញ្ញសាមញ្ញចឹងគ្មានអ្វីច្រើនទេអញ្ចឹងសូមគ្រប់ជួយបងប្អូនដើម្បីទទួលទានអាហារពេលល្ងាចជាមួយយើងខ្ញុំទាំងអស់គ្នាតោះយើងចាប់ដើមដល់ពេលយ៉ាយ៉ាមកThank you.
บอลมาสมกรุงเชียงยำตะนาวมาบอลในไงในฮอตไงให้น้องvery nice ងាយនេះគ្នាយើងយើងអាចជលក់នំប៉ាមួយឆាក៏ដែរតែពេលជលក់មកគឺឆ្ងាញ់ very nice អបងហៅផងមើលthis is amazingIt's not really spicy, just fairly spicy. Very good. And I have it. I have them. I might pay quite hard, have them.I'm adding more bread. นำปังนึกได้ก็ได้ไปฉลุมมวยมาฮอบเรียมเฮิร์มตึกไปมันจะก็คือ very nice. นั่งกินนำปังสรุ้ยเนาะงามมวยกรีนvery crunchyนี่คือสัตว์เปียมันยังหกกระตักปลาแล้วยังหกสัตว์เปียvery nice it's just very tender and soft at first it was not really tender and soft but after it was like simmered for around 40 minutesIt became very soft and tender. Nari ni sama dengan ni. Langsung nyampai. Kuih tu senang kan? Oh, gimana?ឡាយងហូបគ្រីមមួយបាយវិញម្ដងឆ្ងាញ់យ៉ាងណាឆ្ងាញ់ទាំងពីរបាយក៏ឆ្ងាញ់នំប៉័ងក៏ឆ្ងាញ់នេះយើងសាកញ៉ាំបាយជាមួយគ្រីមវិញម្ដងថាវាឆ្ងាញ់ទៅប៉ុណ្ណាឆ្ងាញ់ទាំងពីរមួយបាយក៏ឆ្ងាញ់មួយនំប៉័ងក៏ឆ្ងាញ់ទីត្រូវទាំងអស់
ชิมเตี้ยปลาเชียวขนาดนี้ชิมเตี้ยปลาเชียวสดจริงๆ We haven't eaten lamb dim though. At first it was not really spicy. But the more that you eat the spicier it becomes, oh my goodness. My tears are almost rolling down already. ហើយតែបានហើយតែមើលរីម៉ាអញហូបសិនមើលបើថាហើបខ្ជិះអញ្ចឹងហូបសិនមើលខ្ញុំលោកអក្រាហូបទៅសាប់ចឹងហឹមមិនហើយទេហេចាបងប្អូនទាំងអស់គ្នាឥឡូវនេះការញ៉ាំរបស់ពួកយើងគឺបានមិនចប់ហើយពួកគាត់ជិះបញ្ចប់ហើយហើយពជាថៃមកគាត់ទៅដល់បងប្អូនច្រើនមែនតើតែម្ដងដែលតែចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាវីដេអូរបស់យើងខ្ញុំ សូមកុំភ្លេចចុចសាប់ស្ក្រាបដើម្បីវីដេអូថ្មីៗក៏ដូចជាការលើកទឹកចិត្តរបស់យើងខ្ញុំក្នុងការពង្រឹងសកម្មភាពថ្មីៗក៏ដូចជាវីដេអូប្លែកៗជូនទៅដល់បងប្អូនទាំងអស់គ្នាពេលនេះដែរក៏សូមជម្រាបលានិងគោរពព្រះសូមអរគុណ